ស្មានជីវិតរស់រវើងខ្ញុំទៅចំណល់ហើយអាមកសួរមកវិញតើវាគិតធ្វើស្អីបាញ់នេះគឺខ្ញុំលីច្បាស់វាឲ្យគេយកអាវុធមកមិនបានខ្ញុំត្រូវតែតាមដាននេះសិនដល់ហើយណាអ្វីដែលអញផ្ដាំពួកឲ្យយំនេះគឺជារបស់ដែលបងត្រូវការគឺជាអាក្លាឃុំតាដើមមកដើមកំភ្លើងពីដើមនេះគ្រប់គ្រាន់ឲ្យយើងធ្វើសកម្មភាពចុះហេតុអ្វីបានលបងត្រូវការអាវុធច្រើនមែនបងហើយអញយកទៅប្រគេនលោកទៅដឹងបើយកប្រគេនលោកយើងច្បាស់ច្បាស់បនច្រើនអាខ្លាក្មុំបាទផុតទៅហេងហើយនេះចំជាភ្លើមែនតែបែកជាធ្វើចេះបើមិនខ្មេះនៅស្ងៀមអញនឹងលបងមិនថែងក៏ទេហេតុអីបានជាឯងមកថាអញហើយតែខ្លះអញចឹងបើលបងគាត់និយាយថាយកទៅប្រគេនលោកអញ្ចឹងយើងបានបនទាំងអស់គ្នាត្រូវទេលបងអើពីពិតជាត្រូវហើយអូយលោកអូយឯងនេះពិតជាភ្លឺហើយល្ងងដូចអាខ្លាឃុំថាមិនខំមែនណាអាចដឹកល្ងងក្បាលរឹងឯងនេះកាណាទៅឯកែបានហើយឈប់សួរឯងទៀតចាំឯងនិយាយប្រាប់ឯងថ្ងៃនេះពេលរសៀលពួកយើងចូលទៅផ្លង់ផ្ទះម៉ែអ៊ឺសភីផ្ទះសភីហើយពួកឯងនឹងពីចាប់ម៉ែអ៊ឺសភីនិងបងសៃភីចង់ជាប់ហើយសួរថាមានប្រាក់ຕົកនៅឯណាចំណែកអញគ្រាន់តែចង់រំលោភសភីតែប៉ុណ្ណោះអាដារ៉ាអាថោកទៀតលោកបងតាមខ្ញុំសង្កេតមើលផ្ទះរបស់សភីមិនសូវសម្បូរមានប្រាក់ទេសម្បូរតែដីស្រែចម្ការយើងគូទៅផ្លន់នៅផ្ទះឯណាសម្បូរមានប្រាក់វិញទៅបងអាខ្លាក៏មាននិយាយត្រូវហើយលោកបងយើងគូទៅផ្លន់នៅវត្តវិញព្រោះតែលោកហ៎មានលួចច្រើនតិចព្រះគុំគុំដាក់ពេញវត្តអញ្ចឹងយើងផាន់លោកផ្សាយជាលបងអាចង្រៃយោមិនកាយនៅសុខស្រួលឯកាត់ឈួតអីទៀតណាមើលទៅថ្ងៃនេះអាំងត្រូវឲ្យយកឈាមចេញពីមាត់ហើយច្បាស់អើយគុំគុំលបងខ្ញុំបត់មាត់ឈប់និយាយឯលបងអាភាកអាភ្លើមួយជីវិតឯងក្បាលរឹងណាស់ហើយទោះតែបែបនេះបានសុំមកឯងអញប្រាប់ពួកឯងដឹងទៅចុះអញដែលផ្លន់ផ្ទះសុភីគឺអញមិនចង់បានមានប្រាក់អីទេអញគ្រាន់តែចង់បានខ្លួនប្រាណសុភីតែប៉ុណ្ណោះអូខ្ញុំយល់ហើយលបងអញ្ចឹងបានជាលបងឲ្យខ្ញុំនិងអភិរក្សចាប់ពុកម៉ែបងស្រីសុភីចងហើយបែរជាសួររកមាសប្រាក់ឲ្យពួកគេគិតថាពួកយើងមកផ្លន់មាសប្រាក់តាមការពិតណាលបងចង់រំលោភសុភីសោះអាក្រាក់មុំឯងពិតជាឆ្លាតមែនអូចូលគុំបងបានហើយពួកយើងក៏មកអង្គយូរពួកយើងឆាប់ចេញដំណើរទៅរៀបចំទុកជាមុនอ
យើងមិនឲ្យពួកឯងបានសោះពួកឯងនេះចង្អែតបានចេញពីគុកហើយនៅមិនព្រមកែចិត្តមិនអីយើងនឹងឲ្យពួកឯងទៅបន្តការសិក្សានៅបរទេសរវល់ទៅគិតពួកគេភ្លេចតែពេលនេះអ្នកផ្ទះរបស់សុភីកំពុងទៅជួបគ្រោះថ្នាក់មិនបានទេខ្ញុំត្រូវតែបញ្ញត្តិទៅរាយការណ៍ឲ្យប៉ូលីសដឹងពីអបាយការណ៍របស់ពួកវាសិនម៉ៃវិញខ្ញុំជឿចាប់ខ្លាំងណាស់មិនគួរណាចាញ់បោកពួកអតិក្រុងសោះអើយពុកវាខ្ញុំក៏ខូចចិត្តដូចគ្នាបងប្អូនពុកវាឯងនេះបែកគ្នាច្រើនឆ្នាំដល់ត្រឡប់មកជួបគ្នាបែរជាមកកុហកភូតផលបោកប្រាស់អញ្ចឹងទៅវិញចាពិតមែនហើយអ៊ំប្រអ៊ំស្រីដោយពាក្យចាស់លោកពូថាស្គាល់មុខស្គាល់មាត់តែយើងមិនអាចស្គាល់ចិត្តគេបានទេឧទាហរណ៍មួយចុះដូចតារាអញ្ចឹងមុខមាត់របស់គេគឺស្អាតបាតខ្លាំងហើយនិយាយជាមួយអ៊ំប្រអ៊ំស្រីក៏ចេះគោរពគួសមដូចជាមនុស្សដែលមានចំណេះចេះដឹងគុំគួនណាស់អញ្ចឹងប៉ុន្តែអ្វីដែលជាការពិតទៅគេក៏ធ្លាប់ជាប់គុកដែរហើយយើងទាំងអស់គ្នានេះក៏មិនដឹងថាគេជាប់គុកដោយសារអីដែរនិមលនិយាយត្រូវណាពុកវាយើងខំតែស្រឡាញ់និងជឿទុកចិត្តលើតារាតែមិននឹកស្មានថាគេក៏ធ្លាប់ជាប់គុកដែរសោះហើយមិនដឹងថាគេធ្លាប់ធ្វើចោរប្លន់ឬក៏ធ្លាប់ជួញដូរគ្រឿងញៀនហើយក៏ប្រព្រឹត្តបទល្មើសអ្វីក៏យើងមិនដឹងដែរម៉ែវានឹងក្មួយនឹងមួយមិនបាច់គិតនឹងសង្ស័យអីទេគេមិនដែលចាប់មនុស្សល្អយកទៅដាក់គុកទេវាច្បាស់ជាធ្លាប់ធ្វើអំពើអាក្រក់ហើយបានធ្លាប់ជាប់គុកបែបនេះតែអ្វីដែលគួរដែលខឹងបំផុតនោះគឺវាខ្លែងធ្វើជាសភាពបរោះមកបោកប្រាស់ពួកយើងធ្វើឲ្យខ្ញុំនេះព្រមលើកកូនសុភីឲ្យទាំងងឹតនឹងមួយហើយគិតឡើងវិញខ្ញុំសឹងតែបំផ្លាញសុភមង្គលសុភីអស់មួយជីវិតទៅហើយចាពិតមែនទេអ៊ំនេះកុំតែសុភីគេបានស្គាល់មឿងឯងកុំអីក៏យើងមិនបានដឹងរឿងនេះដែរត្រូវហើយនិមលដល់ពេលនិមលនិយាយរឿងកូនសុភីតើឥឡូវគេនៅទីណាហើយពុកវាឯងនេះដឹងតែខឹងហើយនឹងស្ដីបន្ទោសឲ្យកូនទៅប៉ុណ្ណោះមិនដែលយល់ចិត្តកូនសោះព្រោះពេលដែលគេពិបាកចិត្តគេមិនដែលទៅណាក្រៅពីមាត់ទឹកនឹងទេនិយាយទៅខ្ញុំខ្មាស់ម៉ែវាឯងណាបើសិនជាខ្ញុំព្រមស្ដាប់ម៉ែវាឯងវិញចោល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 អូយកុំសម្លាប់ពួកខ្ញុំចង់បានអីក៏យកទៅសុំតែកុំសម្លាប់បានហើយខ្ញុំសុំបងកុំសម្លាប់អំប្រអំស្រីខ្ញុំអីណាខ្ញុំសុំបងចាំបងពួកអួយចាំចោលពួកវាហើយយកចូលក្នុងទុកជួយចម្លើយថាមានប្រាក់ចុងណាណាយើងប្រាក់ឲ្យបាត់មាត់ខ្ញុំខ្ញុំឲ្យទៅជូនយើងចង់មកដាក់ចោល
ើសាទៀតយើងស្រឡាញ់ម៉ែអើយនឹងឯងចង់ឡើងពួកឯងចាប់យកពួកវាចូលមកទៅឡានអូបូមកអត់ទៅវិញចាឯងក៏ទៅតាមនេះដែរមកមកប្រាមើថាមានប្រាក់ពួកឯងលាក់ទុកនៅកន្លែងណាតែខ្ញុំគ្មានមានប្រាក់អីទេសូមមេត្តាកុំសម្លាប់ពួកខ្ញុំអីឯងបងគួរតែត្រឡប់ទៅភ្នំពេញវិញហើយព្រោះបងបារម្ភពីលោកតកែនិងបងមានទូនីតិមួយទៀតគឺតាមរកលោកសមេតអូភូមិបាក់ព្រានេះពេលសូរ្យារៀបលិចរលកព្រិចព្រិញរំលេងកម្ពុជាឆ្នាំមេដៃនេះ5ឆ្នាំជាប់ជាប់គ្នាពីមុនស្លេចសិនស្មានជីវិតរស់រវើកអើពើហង្សាទៅលើគេបានទេទុកឲ្យច្បាប់ជាអ្នកកាត់ទោសគេទៅចុះបាទអរគុណលោកបងសូមអរគុណបងអូនខ្លាំងណាស់ដែលបងអូនបានរៀបការនឹងសហការដើម្បីបង្ក្រាបបទល្មើសនេះទាន់ពេលវេលាអត់អីទេលោកប៉ូលីសខ្ញុំធ្វើតាមនឹងទូនីតិជាពលរដ្ឋល្អតែប៉ុណ្ណឹងឯងអញ្ចឹងខ្ញុំក៏សូមអញ្ជើញលោកបងនិងអ្នកបងទៅកន្លែងខ្ញុំដើម្បីបំពេញសំណរឿងនិងធ្វើជាសាក្សីបាទអរគុណលោកអីកុំភ័យណាមកមើល
ឈប់សិនមើលយើងចង់ពឹងឯងឲ្យជួយមើលសុភីព្រោះយើងត្រូវទៅពុកប៉ូលីសដើម្បីធ្វើជាសាក្សីអរគុណលោកពូអរគុណអ្នកមីងខ្ញុំអរគុណអរគុណមែនទេទីមើតើបងជាណាគេគឺបងមឿងមិនកូននឹងថាជាបងវិញគឺជាដៃមនុស្សដែលខ្លួនឯងស្រឡាញ់នោះអីហើយស្មាននេះហើយអូនមិនតន់ចូលគេងទៀតអូនបារម្ភរឿងអីអត់ទេអូនមានបារម្ភរឿងអីណាមកពីអូនសុបាយចិត្តខ្លាំងពេកហ្នឹងណាទៅកេងមិនលក់ហើយក៏ចេញមកដើរលេងខាងក្រៅទៅសុបាយចិត្តនេះអូនសុបាយចិត្តរឿងអីទៅនេះបងធ្វើដឹងឬមួយក៏ធ្វើមិនដឹងតែបើទៅបងនិយាយលេងហ្នឹងណាជារឿងអីថាបងមិនដឹងបងក៏គេញ៉ាំលក់ដែរបងមិននឹកស្មានសោះថាគ្រប់យ៉ាងប្រែប្រួលមកជាល្អអញ្ចឹងហើយໄວដែរសុបាយចិត្តជាងទៀតគឺម៉ាក់ប៉ាអូនព្រមលើកអូនឲ្យបងនេះដោយសារតែការខិតខំប្រឹងប្រែងនឹងតស៊ូរបស់បងតើបពុកម៉ែមើលឃើញថាបងពិតជាស្រឡាញ់អូនមែនអញ្ចឹងហើយបានជាពួកគាត់កែប្រែចិត្តនឹងណាបងពិតជាអរគុណអូនខ្លាំងដែលអូនតាំងតែនៅខាងបងគ្រប់គ្រងបងទោះបីលំបាកយ៉ាងណាក៏ដោយពេលនេះពុកម៉ែអូនព្រមលើកអូនឲ្យទៅបងឯងអញ្ចឹងបងត្រូវតែស្រឡាញ់អូនហើយនឹងមើលថែអូនឲ្យល្អណាបងសន្យាបងសន្យាសន្យាថានឹងមើលថែអូនស្រឡាញ់អូនឲ្យអស់ពីបេះដូងហើយថែមទាំងស្រឡាញ់អស់មួយជីវិតទៀតផងអូនអរគុណបងខ្លាំងណាស់សុភីបងគិតថាស្អែកនេះបងគួរតែត្រឡប់ទៅភ្នំពេញវិញហើយព្រោះបងបារម្ភពីលោកតកែនិងបងមានទូនីតិមួយទៀតគឺតាមរកលោកសមេតអញ្ចឹងស្អែកនេះ
អូនទៅភ្នំពេញជាមួយបងដែរណាអូនចង់ទៅសុំទោសលោកតាកែដែលពុកប្រាពាក្យសម្ដីមិនសមរម្យជាមួយលោកតាកែថ្ងៃមុនហ្នឹងណាហើយអូននឹងតាមរកលោកស្មេតជាមួយបងដែរអញ្ចឹងយប់ណាស់ហើយអូនគួរតែចូលគេងទៅព្រោះស្អែកព្រឹកយើងត្រូវបន្តដំណើរផ្លូវឆ្ងាយចាបងក៏ឆាប់ចូលគេងដូចគ្នាដែរណាបាទកូនស្រីកូនត្រូវតែចេះប្រយ័ត្នយ៉ាងខ្លួនណាពេលដែលកូនធ្វើការរួចរាល់ហើយកូនត្រូវតែប្រញាប់ត្រឡប់មករកពុកហើយនឹងម៉ែវិញណាកូនណាត្រូវហើយបើសិនជាកូនទៅណាមកណាកូនត្រូវឲ្យដំណឹងមើងដឹងផងព្រោះខ្លួនកូនជាស្រីនេះមិនសូវមានសមត្ថភាពទេណាហើយមើងក៏អញ្ចឹងដែរពូបានប្រគល់កូនពូឲ្យឯងមើលថែហើយហើយឯងត្រូវមើលថែទាំកូនពូឲ្យបានល្អហើយបើសិនមានអីធ្លាស់ធ្លួយពូមិនលើកលែងឲ្យទេបាទលោកពូលោកពូកុំបារម្ភអីខ្ញុំនឹងយកជីវិតរបស់ខ្ញុំមកតានីនឹងមើលថែអូនសុភីឲ្យបានល្អចាម៉ែពុកហើយម៉ែពុកមើលថែសុភីផងណាពេលដែលពួកកូនរកឃើញលោកសមេតហើយពួកកូននឹងឆាប់ត្រឡប់មកផ្ទះវិញរឿងនឹងកុំខ្វល់អីខ្វល់តែពីរឿងពួកឯងទៅត្រូវតែប្រញាប់ត្រឡប់មកវិញព្រោះពុកនឹងម៉ែនេះចាំស៊ីក្បាលជ្រូករបស់ពួកឯងបានលោកពូអ្នកមីខ្ញុំសន្យាពេលដែលខ្ញុំត្រឡប់មកវិញខ្ញុំនឹងនាំម៉ែរបស់ខ្ញុំមកជួបស្ដីជាមួយអូនសុភីអញ្ចឹងពួកកូនទាំងពីរនាក់ជម្រាបលាពួកម៉ែណាអឺនាំគ្នាទៅចុះណាកូនឲ្យបានសេចក្ដីសុខទាំងអស់គ្នាណាចាអរគុណកូនលាសិនណាបងសមេតនឹងរកយើងវិញអត់អីទេឯងមើលមើលក្មួយឯងចង់ប៉ុនឯងអូភូមិបាក់ព្រានេះពេលសូរីបានឃើញអ្នកតាពីវិញប្រសាហ្នឹងមកអង្គុយលេងសិនណាខ្ញុំមានរបស់តិចតួយកផ្ញើលោកតាកាអើយការពុតទៅមិនចាំបាច់មានអីផ្ញើក៏បានដែរបានឃើញពូឯងនៅជាមួយគ្នាអញ្ចឹងខ្ញុំពិតជាសប្បាយចិត្តណាស់ទៅហើយថ្ងៃហ្នឹង
ាច់ទីគុណស្រីអីទេខ្ញុំជួយពួកឯងពីព្រោះពួកឯងជាមនុស្សល្អជាបុគ្គលិកល្អហើយម្យ៉ាងវិញទៀតខ្ញុំមិនដែរចាត់ទុកពួកឯងជាអ្នកដទៃទេគឺចាត់ទុកដូចជាបងប្អូនអញ្ចឹងខ្ញុំអរគុណលោកតាខ្លាំងណាស់ដែលលោកតាតែងតែស្រឡាញ់ហើយនឹងរាប់អានពួកខ្ញុំអើយមិនអីទេមិនអីទេអូតែមានរឿងមួយទេលោកតាថ្ងៃមុនអើខ្ញុំសុំទោសជំនួសពួកផងណាលោកតាបានពុកប៉ាតាពាក្យសម្ដីមិនសមរម្យដាក់លោកតាអើយសុភីមិនអីទេខ្ញុំមិនប្រកាន់នឹងពួកគាត់ទេធម្មតាខ្ញុំជាឪពុកគេគឺខ្ញុំដឹងច្បាស់ណាស់ខ្ញុំដឹងពីគាត់ធម្មតាឪពុកម្ដាយគឺតែងតែបារម្ភពីកូនចង់ឲ្យបានកូនល្អអញ្ចឹងហើយបានជាមានរឿងហ្នឹងអូនិយាយរឿងដល់ឪពុកម្ដាយសុភីហើយហេតុអីបានជាគាត់ព្រមឲ្យឯងនៅជាមួយគ្នាអញ្ចឹងតាមពិតទៅលោកតាកែរឿងនេះគឺវែងឆ្ងាយអូទុកឲ្យខ្ញុំនិយាយកាត់កាត់ប្រាប់លោកតាកែក៏បានដែរអឺនិយាយរឿងមកខ្ញុំចង់ដឹងគឺដោយសារតែបងមឿងគាត់មានចិត្តស្មោះហើយគាត់ព្យាយាមតែអញ្ចឹងពុកម៉ែខ្ញុំឃើញពីការតស៊ូរបស់គាត់ហ្នឹងតែពុកម៉ែថាមកខ្ញុំនៅជាមួយគ្នាហើយម្នាក់ឈ្មោះតារាហ្នឹងគេត្រូវបានព្រះចាប់ដាក់គុកបាត់ហើយចាប់ខ្លួនហេតុអីបានព្រះចាប់គេគឺគេមានកំណត់អាក្រក់ហើយគេបានរៀបចំផែនការចូលខ្លួនផ្ទះខ្ញុំហើយគេប៉ុនប៉ងចាប់ដំណើរខ្ញុំទៀតគំតែបងមឿងគាត់ដឹងផែនការនឹងតន់កុំអីខ្ញុំហើយនឹងគ្រូសាស្ត្រខ្ញុំមិនដឹងខ្លាយទៅជាយ៉ាងណាអូខ្ញុំយល់ហើយដោយសារតែហេតុនេះហើយទើបឪពុកម្ដាយរបស់សុភីព្រមលើកសុភីឲ្យជាមួយនឹងមឿងមែនទេបាត់លោកកាច្បាស់ណាស់ដូចជាគេថាអ្នកធ្វើអាក្រក់បានជាប់គុកហើយអ្នកធ្វើល្អបានប្រពន្ធស្អាតដូចសុភីយ៉ាងមែនទេមឿងហ៎អើយើងចង់ពីអ្នកឯងការចូលធ្វើការវិញបានលោកតាកែខ្ញុំគិតថាមួយរយៈទៀតសិនចូលធ្វើស្អែកខាន់ស្អែកហ្មងទៅអូគឺដោយសារខ្ញុំនៅមានភារកិច្ចទៅធ្វើអូមិនអីទេអញ្ចឹងអឺអញ្ចឹងពួកឯងមកធ្វើការថ្ងៃណាគឺខ្ញុំទទួលពួកឯងឯណាណាបានលោកតាកែខ្ញុំអរគុណលោកតាកែអឺនិយាយអញ្ចឹងខ្ញុំជំរាបលាលោកតាកែត្រឡប់ទៅវិញអូមិនអីទេទៅចុះសុខសប្បាយណាគូរនេះប៉ិតជាសំគ្នាមែនតានេះThank you.
មួយផ្នែកកូនមួយផ្នែកណាបងបែងកាត់អីណាបែងកុំកាត់ច្រើនពេកចុះបងសមីតនឹងហៅយើងវិញអត់អីទេអីមើលមើលក្មួយឯងចង់ប៉ិនឯងបងចាំមើលផ្លូវបងសមីតល្អហើយម្យ៉ាងសុខភាពបងក៏របបទៀតចាំដល់ពុកពុកគាត់ទៅយាយមកបងហើយទីទៀតបានគាត់មកដល់វិញយើងយប់តិចចុះឥឡូវដល់ក្មួយទៅលេងទៀតណាបាទHuh!
ែនលើផ្ទៃជលសាជំនោសៃហាកន្ត្រានឹងតាមទៀងអូតែបងនឹងអូនមកបាត់ស្នេហាយ៉ាងស្មោះឯនៅរូបប្រងបងបងចោលអូនអាយកាធ្វើមិនដាច់រូខូនជីកូនស្រីអ្នកកប់រឿងស្នេហ៍អ្នកក្រដោយគ្មានកៃសត្រូវប្រៃយកទៅប្រោះចាប់តាំងពីប្រាំរហូតដល់ផាពេលដែលខ្ញុំសម្រេចទីម្ដងនោះគេពិតជាមិនបានដឹងរឿងនេះទេគេគិតថាវិធីជប់រឿងនេះប្រហែលជាទទួលគេមកពីសាសនានេះហើយអូភូមិបាក់ព្រានេះពេលសូរីអ្នកបងលោកបងនេះខ្ញុំអញ្ជើញអ្នកទាំងពីរមកក្នុងថ្ងៃនេះគឺចង់និយាយពីរឿងកូនកូនរបស់យើងខ្ញុំពិតជាមិនសប្បាយចិត្តទេគឺខ្ញុំមិនចង់ទុកឲ្យពួកគេនៅយូរបន្តទៀតទេត្រូវហើយតាំងពីកូនកែសនីមានរឿងមកណាពួកខ្ញុំទាំងពីរនេះមានការបារម្ភខ្លាំងណាស់ហើយចង់ឲ្យតែពួកគេនឹងរៀបការឲ្យបានឆាប់ឆាប់ទេនេះខ្ញុំមកក៏បានខលទៅកូនសមេតដែរប្រាប់ពីរឿងកូនកេសនីដែលគេធ្វើបាបនោះហើយសមេតគេបារម្ភពីប្អូនខ្លាំងណាស់ត្រូវហើយអ្នកទាំងពីរដាច់ខែនេះសមេតគេវិលមកពីបរទេសវិញហើយអញ្ចឹងខ្ញុំនឹងភ្ជាប់ពាក្យហើយរៀបចំកម្មវិធីកាលបានឆាប់ខ្ញុំពីអ្នកម៉ែវានេះអន្តរសាជាអ្នកទាំងពីរទៀតនោះបើបានអញ្ចឹងមែននោះខ្ញុំពិតជាសប្បាយចិត្តណាស់បងអ្នកបងនេះលេខមកពីក្រៅប្រទេសតាប្រហែលជាកូនសម្លេងខលមកហើយចាអូនឆាប់លើកចាអ្នកបងអាឡូជំរាបសួរថាម៉េចក្មួយសម្លេងតាអ្នកបងក្មួយសម័យខលមកកូននេះពិតជាប្រសើរមែនថាម៉េចក្មួយនេះសុខសប្បាយទេក្មួយអ្ហេចាអញ្ចឹងហ៎ចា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 ក្មួយអញ្ចឹងឆាប់ត្រឡប់មកឲ្យបានឆាប់ណាស់ក្មួយណាចាចាចាជំរាបលាសុខសប្បាយណាស់ក្មួយណាចាចាចាគេផ្ដាំផ្ញើសួរសុខទុក្ខអ្នកបងផងកូននេះល្អណាស់ខ្ញុំពិតជាសប្បាយចិត្តហើយនឹងពេញចិត្តក្មួយសម័យខ្លាំងណាស់អ្នកបងខ្ញុំត្រេកអរខ្លាំងណាស់នេះបងមើល
ាបងទៅអង្គុយម្នាក់ឯងហ្នឹងហើយខ្ញុំក៏សុំជួយអូនដល់ពីដើម្បីខ្លាចជាបងប្អូនអ្នកគ្នាផងណាហ្នឹងហើយហើយខ្ញុំក៏អរថាតើអ្នកពីដែរបានជួយបងប្អូនខ្លួនគ្នាដែរពួកខ្ញុំក៏ពីគ្នាចង់បានបងប្អូនខ្លួនដែរអ្នកនេះលោកតាហ្នឹងហើយហ្នឹងហើយបងបាយពួកគេខ្ញុំជួយបងប្អូនខ្លួនដែរហ្នឹងហើយបាទគាត់ទៅបងប្អូនបងប្អូនចង់ទៅខាងបើខ្លួនអ្នកខ្លាចជាបងប្អូនល្អដូចគ្នាណាយើងមិនទៅមួយប្រពន្ធកូនគេតែបាក់ព្រីនោះហើយគេខឹងយើងនោះគេត្រឡប់ទៅបាក់ព្រីនវិញនោះតាម៉ាវាគេទុកទួលជាមួយគេអត់ប៉ាវាមិនបាច់ប្រមទេរឿងនេះទេបើសិនជាសម្មិទ្ធគេដឹងរឿងនេះគេមិនហ៊ានបដិសេធជាមួយនឹងអូននេះព្រោះអូនមកប្រាប់គេថានេះជាកម្រិតរបស់លោកជំទាវនិងលោកអគ្គនាយកនឹងអីនេះប៉ាវាបាក់ខៃអូនមិនទីតុកតជាមួយកូនហើយហើយបើគេដឹងមកគេក៏មិនមានបដិបត្តិជាមួយនឹងអូនដែរព្រោះអូនប្រាប់គេថានេះជាកម្រិតរបស់លោកជំទាវនិងលោកអគ្គនាយកហើយដើម្បីដោះដូរនឹងតំណែងរបស់គេលោកជាខ្ញុំជឿលើម៉ាវីអីណាThank you.
អូជំរាបសួរលោកមេឃុំលោកគ្រូពេទ្យជំរាបសួរបាទបាទជំរាបសួរបាទបាទជំរាបសួរបាទបាទសូមអញ្ជើញលោកគ្រូបាទបាទមានសួរលោកគ្រូពេទ្យលោកមេឃុំជំរាបសួរបាទជំរាបសួរអូជំរាបសួរក្មួយបងមកទៅហើយលោកគ្រូជីបចរនេះដូចជាខ្សោយហើយចាំខ្ញុំពិនិត្យមើលតិចបានលោកគ្រូជួយមើលកូនសាយយីផងហើយខ្ញុំស្ទងមើលពីសិនខ្ញុំគិតពីទីមួយដែរពេលនេះខ្ញុំមើងគឺសូមប្រកាសឲ្យកកកសរសើរចំពោះ